EE Production. មកថ្នាក់ថ្នមបងអើយបងអូនមើលមកចង់រយជើងដៃខ្ញុំអីនោះថឹកមិនជាទេថ្លៃគុំសង្ស័យបើឲ្យលុយជាដាច់ផឹងមកចង់បាយផ្ទះគេថាឲ្យស្រឡាញ់កូនបើចង់បាយក្រៅគេឲ្យទៅស្រឡាញ់កូនមកអូនកូនបើអូនចំនាញធ្វើមកហូបតែម្ដងជូនមកពីសាស្នោតងទីឈានតងទីឬចុងខបងទីមីកញ្ចប់មីកំបងឬក៏ចុងមីឆាប្រាប់អូនបានអូនធ្វើជូនជីវ៉ាកុំភ្លេចណារឿងបាញ់លុយឲ្យស្រីអូនមកលុយជាមួយតែបងលេងនោះអីអូនមានលុយចាយពេញដៃហើយណាជីវ៉ាអូនចិត្តណាស់ត្រូវការលុយយកមកថ្នាក់ថ្នមចង់រយជើងដៃខ្ញុំអីនោះថឹកមិនជាទេថ្លៃគុំសង្ស័យបើឲ្យលុយជាដាច់ផឹងមកចង់បាយផ្ទះគេថាឲ្យស្រឡាញ់កូនបើចង់បាយក្រៅគេឲ្យទៅស្រឡាញ់កូនមកអូនកូនបើអូនចំនាញធ្វើមកហូបតែម្ដងធ្វើជូនមកពីសាស្នោតងទីឈានតងទីឬចុងខបងទីមីកញ្ចប់មីកំបងឬក៏ចុងមីឆាប្រាប់អូនបានអូនធ្វើជូនជីវ៉ាកុំភ្លេចណារឿងបាញ់លុយឲ្យស្រីអូនមកលុយជាមួយតែបងលេងនោះអីអូនមានលុយចាយពេញដៃហើយណាជីវ៉ាទឹកជិនសិនចង់តែម៉ាក់អេអ៊ីសេរីថ្មីជាប្រភេទ supplement សម្រាប់លក់តាម pharmacy ថ្នាំពេទ្យនិងតាម online រីឯគុណភាពល្អលើសមុនគុណនឹង10ដងជួយសម្រួលសម្រាលអាការៈក្រពះពោះវៀនចលនាឈាមដើរមិនស្មើល្អចុករោយឈឺសន្លាក់ដៃជើងឧស្សាហ៍កោះខ្ចល់បាញ់មិនបានសម្រានមិនលក់ខ្សោយកម្លាំងទុនដៃទុនជើងជួយសម្រួលសម្រាលអាការៈជំងឺជាច្រើនទៀតយ៉ាងមានប្រសិទ្ធភាព
សម្រាប់បងប្អូនដែលចង់យកទៅលក់រាយឬបោះដុំបន្តសូមទំនាក់ទំនងទៅតាមលេខទូរស័ព្ទនិងផេក EE Black Nine ដែលមានសញ្ញាគ្រីបពណ៌ខៀវ